ជំរាបសួរបងប្អូនអតិជនសារាយសមុទ្រគូស៊ីនិងបងប្អូនដែលមិនទាន់ជឿជាក់លើសារាយសមុទ្រគូស៊ីចានេះគឺប្រផលរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិបងប្អូនណាចាសារាយសមុទ្រគូស៊ីមានលេខបញ្ជីការបងប្អូនចាហើយលេខបញ្ជីការបញ្ជាក់ជូនបងប្អូនណាជួនកាលបិទនឹងជួនកាលបិទខ្លាំងលើជួនកាលបិទក្រុមជាបិទបងប្អូនណាចាបិទលេខណាក៏បានដែរឲ្យតែមានលេខបញ្ជីការអញ្ចឹងសម្រាប់បងប្អូនដែលមានជំងឺក្នុងរាងកាយតោះបងប្អូនដែលមិនទាន់ជឿសូមមើល feedback នៅនេះខ្ញុំបរិຫານបរិຫານជា5ជំងឺ4 5ជំងឺបងប្អូនមើលណាឥឡូវសូមមើលអ្នកខ្ទូក្នុងឆ្អឹងច្រមុះអ្នកឫដងបាតនេះថ្ងៃហ្នឹងពេលថ្ងៃនេះខ្ញុំបានផុសខ្ញុំបានផុសពីសារាយសមុទ្រគូស៊ីហើយគាត់ក៏ comment ម៉ាក់សុផលណាអ៊ឹមគូស្លាញ់ណាគាត់ comment ណានេះគាត់ដាក់ថតមកគាត់បានទិញទៅហើយ motion ល្អប្រណាស់បន្ទាប់មកខ្ញុំក៏ comment សួរវ៉ាវបានធូរនៅបងសំឡាញ់គាត់ក៏ដាក់មកវិញចាអតិជនខ្ញុំគួរស្លាញ់ណា feedback មកគ្រប់គ្នាដើម្បីអ្នកផ្សេងឃើញហើយក៏ទិញជារីគាត់ដែរគាត់ថាខ្ទូក្នុងឆ្អឹងច្រមុះបានធូរ 70% ហើយបងឬដងបាក់ធូរ 30% ស្រួលក្នុងការបាត់ជើងហើយណែនាំឲ្យអ្នកស្រុតស្បូននឹងហូបដែរគាត់ហូបអត់តន់អស់3កំប៉ុងទេហើយគាត់ថាចាអត់ងើយយ៉ាងណាក៏មិនអស់កម្លាំងដែរអញ្ចឹងហ្នឹងណាគាត់ថាជំងឺផ្សេងផ្សេងទៀតនឹងជាដែរមិនដឹងខ្លួនទៀតហ៎អញ្ចឹងមិនមែនតែមុខហ្នឹងឯងប្រហែលច្រើនណាតោះឥឡូវយើងមើល feedback អ្នកផ្សេងទៀតបងប្អូនណាថ្ងៃហ្នឹងខ្ញុំប្រហែលប្រមាណមុខជូនបងប្អូនមើលសិនមុនថៃភឿនចាបងប្អូនតោះមកដល់អ្នកគៀបឆ្អឹងចង្កេះម្ដងមុនថៃភឿនសួស្ដីចាណប់លេបសារាយគូស៊ី2ថ្ងៃដំបូងធ្វើទុកចាពីថ្ងៃដំបូងធ្វើទុកតែមួយថ្ងៃទេឥឡូវនេះបានធូរពីបញ្ហាជំងឺគៀបសរសៃចង្កេះខ្ញុំសប្បាយចិត្តណាស់ព្រោះខ្ញុំគៀបសរសៃចង្កេះជាង10ឆ្នាំមកហើយតាំងពីកូនទី1រហូតដល់ទី4នៅតែមិនបាត់ដល់លេបគូស៊ីបាន7ថ្ងៃធូរបាន 60% ហើយវ៉ាវអស្ចារ្យម្ល៉េះចាគាត់នៅប្រទេសថៃហ៎ហើយ feedback ហ្នឹងបានមកពីអ្នកលក់នៅថៃតំណាងនៅថៃតោះតទៀតបញ្ហាអូនេះខាងលេមេជីកគេគេលេមេជីកឈប់មុខ cosmetic គេនេះបងមានដុំពោកនៅបាតជើងឥឡូវបាត់ 50% ហើយបើខ្មែរគេហៅដុំគីសអូខេគាត់ហូបស្រ័យគូស៊ីបាត់គីស 50% នេះម៉ាក់ប៉ាញោមឲ្យខ្ញុំឆាប់ទៅចែប្រាប់ថាតាមចែល្អណាស់អស់កម្លាំងគាត់អស់កម្លាំងឈឺស្លាក់ដៃជើងឥឡូវជាបាត់ហើយដោយសារតាមចែពីមុនឈឺអួលឥឡូវទៅសារមិនអាចពីមាត់ទេដកចិត្តមិនរួចទេអរគុណប៉ាលីឈុតសេរ៉ូមួយជីកច្រឡំនេះចាំបងទៅបងនយោសភ័យជំងឺបងឲ្យមើលបងអូនយល់បងក្រិនថ្លើមបងឈឺ 80% ណាអូនអ្នកជិតខាងថាបងជាមិនអាចទេឥឡូវជាហើយធ្វើការបានធម្មតានៅក្រៅប្រទេសអត់ប្រទេសណានេះអូស្លីមណឹងអីណឹងឯងតាទៀតសិននេះក៏ជំងឺដែរតែខ្ញុំជឿជាក់លើសារាយគូស៊ី 100% តែតោះនេះអរគុណនីតាពេជ្រមើលរហូតដើមជំងឺសិនព្រោះគាត់សរសេរមកច្រើនចានេះវិញតោះសមាជិកណាបងសម្លាញ់សារាយគូស៊ីញ៉ាំអត់15កំប៉ុងវ៉ាវ15កំប៉ុងគាត់នៅកូរ៉េចាញ៉ាំអត់15កំប៉ុងជាពីបញ្ហាក្រពះហើយធ្លាក់គ្រូនរងនោមអូប្រហែល100អូច្រើនប្រហែល100ក្រក1 2 3 4 5 6 7គាត់ធ្លាក់គ្រូ10 8គ្រាប់ចា
អ្នកគូអំបីគ្រាប់គូក្នុងរងនោមតទៀតសិននេះបងរិនប្រៃវែងចាកាលពីមុនមិនទាន់ប្រើវិបាកបាត់ជើងចុកច្អកកាពះឥឡូវប្រើគូស៊ីបានមួយសប្តាហ៍បាត់ជើងស្រួលកាពះកលែងច្អកអរគុណបងរិនប្រៃវែងចាសម្រាប់អ្នកជិះកាពះហើយរីដងបាទបងស៊ីម៉ៅស្រស់ខ្ញុំមានដុំសាច់ក្នុងស្បូនទៅពេលគេថាត្រូវកាត់ស្បូនចាអូយខ្ញុំស្មានម្ដងថាស្រ័យគូស៊ីធ្វើខ្ញុំមានសង្ឃឹមឡើងវិញទេពេលនេះខ្ញុំមានកូនហើយញ៉ាំអស់3កំប៉ុងអរគុណបងសម្លាញ់អូយអស់ចាម្លេះតទៅសិនអរគុណស្រ័យគូស៊ីមុខខ្ញុំឡើងមុនរយៈពេលហីមានអ្នកញ៉ាំបាក់មុនទៀតស្រ័យគូស៊ីឡើងមុនលៀបអីបាត់ទេញ៉ាំគូស៊ីហើយមកលៀបយកគូស៊ីមកលៀបមុខរាល់ថ្ងៃបាត់មុន 95% អរគុណសុខហេតោះនេះទៅដែរអូយបងសម្លាញ់មួយងាញ៉ាំអំភ័យកំប៉ុងឬដងបាត់ជីហើយស្រួលខ្លួនណាស់បាត់ជើងស្រួលគេងលក់ស្រួលមានដុំតូចនៅក្រោមវិជាប៉ះឈឺឥឡូវបាត់ឈឹងភ្លេចខ្លួនព្រោះខ្ញុំផ្ដោតលើរੂដងបាត់ស្រ័យគូស៊ីល្អមែនអរគុណបងសម្លាញ់យាយពីរីជានេះស្បាយសវិញអូរីជានេះស្បាយសតែបៃតងវិញប្តីខ្ញុំក៏ការឬដងបាទយូរឆ្នាំឧស្សាហ៍ឈឺញយខ្ញុំទិញមួយកំប៉ុងក៏លេបបាត់ហើយក៏ថាបាត់ 70% ហើយ 3-4 ឆ្នាំហើយទិញឆ្នាំទៅឆ្នាំខ្មែរឆ្នាំពេគេឲ្យថាឆ្នាំល្អទិញហើយលេបទៅបាត់សោះខ្ញុំតាមដានមួយបងសិអូមួយឆ្នាំតែចិត្តទិញអរគុណបើមាសតែបៃតងតទៀតសិនមួយឆ្នាំអូនហើយបើទិញលេបតាំងយូរជាហើយអូអានេះឡាយបង្គ្រឿនអាស៊ីតបេកទេបងប្អូនឪពុកម្ដាយខ្ញុំហូគូស៊ីជាសះស្បើយបងអរគុណសំណប់ចាតទៅទៀតសិនមានទៀតអត់ជប់ខ្ញុំញ៉ាំគូស៊ីជាពីបញ្ហាគីស្បូន 50% ហើយបងទើបហូបអស់មួយកំប៉ុងទេអរគុណណារីតោះទៅទៀតសិនខ្ញុំញ៉ាំបានធូរហើយបងដោះសាច់ច្រមុះអរគុណសំណប់ចាតតោះទៀតសិនម៉ាក់អូនឈឺជើងយូរហើយញ៉ាំអស់មួយកំប៉ុងធូរចានណាកូនបើមហាស្រោអរគុណសំណប់ចាតអរគុណចាស្រ័យគូស៊ីដែលធ្វើខ្ញុំជាពីបញ្ហាឈឺជំងឺចាប់ដៃស្បូនជាពិសេសឈឺថ្មីបកកាយមួយទេឈឺថ្មីក៏បកកាយដែរតោះមើលទៀតសិនកៅធីតាខ្ញុំញ៉ាំបានមួយកំប៉ុងកន្លះឥឡូវមានកូនហើយបងពិតជាសប្បាយចិត្តណាស់អរគុណបងសេអូស្រ័យស្មុតគូស៊ីល្អមែនអរគុណសំណប់ចាតដូចគ្នាមីមីអរគុណគូស៊ីគូស៊ីមានកូនហើយម៉ាក់ជីវជាតិអរគុណអូននិយាយទៅឆ្នាំស្រ័យគូស៊ីល្អណាគូសាកបងប្រើទាំងពូចបងសំឡាញ់ដាក់ពូចទៀតហៅអីអានេះម្ដងមើលនេះសិនចាំបងចាប់ពីហូបស្រ័យគូស៊ីមកជំងឺជាជំងឺច្រានណាស់បាក់ធ្លាក់សកាពះពវៀនខ្ញុំធូរស្រាលឬដងបាទវិញបាត់ឈឺជាពិសេសមានកម្លាំងធ្វើការមួយថ្ងៃអរគុណក្រុមហ៊ុនសម្រាប់ធម្មជាតិអរគុណបើធ្វើទុកណាគាត់ធ្វើទុកក្តៅខ្លួនណាគូស៊ីហូបជួយជំងឺបានបងប្អូនណាតែធ្វើទុកបច្ចៈជួយបងប្អូនហើយធ្វើទុកបងសម្លាញ់អរគុណបែរនេះពេញកូឡាអរគុណក្រុមហ៊ុនសម្រាប់ធម្មជាតិស្រ័យគូស៊ីខ្ញុំបានជាពីបញ្ហាដងបាត់ 80% ជាផ្សេងទៀតខ្ញុំជាអរគុណមកកូឡាអរគុណមកសម្លាញ់មើលទីសិនមានគូស៊ីតមកពងពះពវៀនខ្ញុំបានធូរស្បើយមកដល់ពេលនេះញ៉ាំចូលកំប៉ុងទី5ហើយក៏ពះពវៀនខ្ញុំបានធម្មតាវាគុណស្រ័យគូស៊ីខ្លាំងណាស់ខ្ញុំមានជំងឺរលាកក្រពះចាក់ថ្នាំមួយថ្ងៃ60ដុល្លារអត់ជាទេ
ខ្ញុំមានជំងឺក្រពះពោះវៀនដកខ្នែងកាត់រីហើយនៅតែឈឺឈឺម្ដងម្ដងដូចគេអាកអញ្ចឹងតែពេលនេះបាត់ឈឺហើយអរគុណម្ដងទៀតព្រោះឈឺច្រើនជាងគេនៅក្នុងគ្រួសារហើយសុទ្ធតែជំងឺធ្ងន់ធ្ងន់ពេលគេថាម្ដងម្ដងតូចចិត្តណាអរគុណធីតាសំណប់ចិត្តខ្ញុំនិយាយលើនេះថាថាបរិຫານជំងឺបងប្អូន15មុខឥឡូវដូចច្រើននេះតោះតទៀតណាបងប្អូនមកជីជីខ្ញុំជឿក្រពះពោះវៀនដកសាច់ចមោះកំពុងកក្នុងខ្លួនចេះតែវល់រកធ្វើការវិញកើតតែពេលលេខគូស៊ីទៅមិនមានកម្លាំងអកូនស្នប់ចិត្តតទៀតសិនខ្ញុំញ៉ាំជាតិមួយកំប៉ុងហើយបាត់ 50% ស្បែកព្រោះលោងធ្វើការមានកម្លាំងអកូនគូស៊ីបាត់ទាស់បាត់ថប់ដង្ហើមបាត់ប្រទាតាអាអកូនស្នប់ចិត្តរកសាមីចាខ្ញុំញ៉ាំអស់19កំប៉ុងខ្ញុំមានគី14គ្រាប់តូចតូចឥឡូវសុំអីតែមួយក៏មានដែរអរគុណអ្នកសាមីបានផងបងប្អូននេះប៉ុណ្ណឹងបាននេះមួយទៀតសិនស្រ ாய் គូស៊ីល្អណាស់មកខ្ញុំក៏អររយកពិបាកគេងទៀតឥឡូវក៏លែងក្អកហើយគេលក់ស្រួលណាស់ប្រហែលមុខជំងឺនេះបងសុខចិត្តណាស់ក្កែខ្ញុំជាហើយញ៉ាំโอเคបងប្អូនអានខ្លួនឯងខ្ញុំជួយអានស្អកកអីអានខ្លួនឯងបងប្អូនអានឯងខ្ញុំមកជំងឺផ្សេងទៀតសិនបានប៉ុន្មានជំងឺហើយដំពកនេះក៏ដំពកដែរចាប់ពីនេះមកដំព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 កណៃណាម៉ាស៊ីនរៀបចំជួបម្ចាស់សារាយសមុទ្រដែលធ្វើឲ្យខ្ញុំបានធ្វើឲ្យខ្ញុំឲ្យជើងខ្ញុំធូរអរគុណអ្នកលក់បានធូរពីបញ្ហាលើសឈាមអរគុណមកសម្លាញ់គីនេះក៏គីដែរគីតាមពិតណាខ្ញុំចង់បង្ហាញអ្នកជើងទឹកនោមផ្អែមបងប្អូនតែចាំថតវីដេអូមួយទៀតសិនណាចាឥឡូវខ្ញុំសូមអរគុណបងប្អូនចាសម្រាប់ការអានអ្នកជំងឺស្ដាប់ feedback បងប្អូនណាចាសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយកុំអស់សង្ឃឹមសារាយសម្រាប់គូស៊ីជួយបានបងប្អូនណាដោះស្រាយបញ្ហាជំងឺបងប្អូនបានយ៉ាងល្អមែនតែនចាគាត់តែញ៉ាំទៅធ្វើទុកបងប្អូនណាមានអ្នកខ្លះធ្វើទុកខ្លះអ្នកខ្លះធ្វើទុកតិចអ្នកខ្លះធ្វើអត់ធ្វើទុកទេអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលតែសម្រាប់បងប្អូនដែលមានជំងឺក្នុងរាងកាយលើឈាមទឹកនោមផ្អែមទឹកនោមប្រៃរាងរដូវចុពោះពេលមករដូវរោគស្ត្រីធ្លាក់សកម្រិតធ្ងន់កម្រិតខ្លាំងឯណានេះពូកែបងប្អូនណាឈឺស្លាក់ស្ពុះដៃស្ពុះជើងពូកែក្រពះពោះវៀនពូកែឬដងបាក់ដងខ្ទិះពូកែពូឡានពូកែខ្សោយហិតហាយអស់កម្លាំងឧស្សាហ៍ក៏ខ្ចោលពូកែអ្នកសារស្បែកឬក៏ពទាត្អាក់ពូកែជាតិពុលក្នុងខ្លួនច្រើនក៏ពូកែចាអឺម្បៅម្បៃក៏ពូកែជំងឺច្រើនទៀតបងប្អូនរៀបរាប់អស់ហើយណាហឺតក៏ពូកែចាចាំវីដេអូក្រោយខ្ញុំដាក់អ្នកហឺតម្ដងចាហឺតហើយនឹងទឹកនោមផ្អែមតបៅលួយជើងម្ដងណាចាអញ្ចឹងបងប្អូនរាន់ប្រម៉ូសិនមានចំនួនកំណត់បងប្អូនណាប្រម៉ូសិនលឿនលឿនចិត្តចប់ហើយពួកអីវាចិត្តដាច់ stock បងប្អូនណាបើសិនជាដាច់ stock សូមបងប្អូនកក់ណាបញ្ជាក់ជូនបងប្អូនឲ្យហើយចាបើសិនជាដាច់ stock គឺបងប្អូនអាចកក់បានបញ្ជាក់ជូនណាបងណាចាបងប្អូនអាចទិញពីក្រុមហ៊ុនតំណាងចែកចាយឬក៏សមាជិកបានគឺមានប្រម៉ូសិនដូចគ្នាចាសប្រម៉ូសិនដូចគ្នាឬលឿនបងប្អូនណាអញ្ចឹងរាល់ការទិញបងប្អូនសូមមើលកំប៉ុងឲ្យបានច្បាស់ដើម្បីកុំឲ្យខុសនេះគឺគូស៊ីរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិដែលមានច្បាប់ពីក្រសួងសុខាភិបាលប្រាច់មុខពីប្រទេសអាមេរិកមកគឺមានតែមួយគត់នៅក្រុមហ៊ុនសម្រាប់ធម្មជាតិចាសកំប៉ុងនេះបងប្អូនមើលច្បាស់ណា
លេខបញ្ជីការលេខបញ្ជីការគឺជួនកាលបិទកន្លែងនេះបិទលើកំមោកបិទខាងក្រោយបិទខាងលើអញ្ចឹងណាចាតែបងប្អូនមើលរូបរាងឲ្យច្បាស់ណាចានឹងហើយគឺជាគ្រូស៊ីផលិតផលរបស់សេអូនរបស់ក្រុមហ៊ុនសម្បត្តិធម្មជាតិបើកន្លងមកគឺមានជនខលខូចបន្លំយកផលិតផលផ្សេងមកប្រើឈ្មោះសម្បត្តិធម្មជាតិទៅលក់ប្រើឈ្មោះសេអូនទៅលក់អញ្ចឹងបងប្អូនណាចាអញ្ចឹងសូមកុំច្រឡំចាអរគុណជូនពរបងប្អូនសំណាងល្អរស់ស៊ីមានបានទាំងអស់គ្នាណារួមរន់ប្រម៉ូសិនលឿនលឿនទាំងអស់គ្នាគឺមានការថែមច្រើនច្រើនមែនតែនណាច្រើនមែនតែនអរគុណជំរាបលាបញ្ជាក់ជូនបងប្អូនតម្លៃសិនណាពីកំប៉ុងចាមកកំប៉ុងនេះគឺ38ដុល្លារតែក្រុមហ៊ុនលក់ពីកំប៉ុងឡានរសាតាមកំប៉ុងបងប្អូនខ្លះហូបទៅអត់ទាន់ឃើញផលទេអញ្ចឹងគឺយើងលក់ពីកំប៉ុងពីកំប៉ុង76ដុល្លារគឺមានការថែមច្រើនចាពីកំប៉ុង76ហូបបាន2ខែទៅ3ខែបើបងប្អូនទិញ4កំប៉ុងបងប្អូនណា4កំប៉ុង152 4កំប៉ុង152ហូបបាន4ខែទៅ6ខែមានការថែមច្រើនមែនតែនណាថែមយកតែមែនតែនហ្មងណាអញ្ចឹងបងប្អូនរងប្រម៉ូសិនទាំងអស់គ្នាណាចាសូមកុំឲ្យផត់ប្រម៉ូសិនហើយកុំឲ្យអស់ស្តុកបើអស់ស្តុកសូមកក់ទាំងអស់គ្នាអរគុណជំរាបលាពីនាងខ្ញុំសេអូនអរគុណចំពោះការគាំទ្រអរគុណអតិជនចាស់ដែលថាតែងតែឲ្យ feedback តែងតែគាំទ្រតែងតែណែនាំតទៀតអរគុណដែលជឿជាក់លើសេអូនណាបងប្អូនណាអរគុណមែនតើបងប្អូនណាហូបទៅជីឲ្យអត់មិនអរគុណខ្ញុំវិញខ្ញុំសូមអរគុណវិញណាខ្ញុំអរគុណវិញបងដែលជឿជាក់ខ្ញុំអរគុណមែនតើណាអរគុណអតិជនចាស់អរគុណអតិជនថ្មីជំរាបលាបងណាជំរាបលា